បាទអតិជនតែងតែចង់ឲ្យខ្ញុំថតតែកម្រាស់ស្នោ75ហ្នឹងវាក្រាស់ប៉ុណ្ណានេះពុកម៉ែបងប្អូនណាកម្រាស់ស្នោ75បាទគឺ7ហ៊ុនកន្លះបាទយើងគៀបជាមួយនឹងស័ង្កសីពណ៌ប្រផេះជូនអតិជនមក200ម៉ែត្រជាងបាទហើយនៅខាងក្នុងបាទនៅខាងក្នុងមកល្មមដែរបាទអានោះ100ជាងម៉ែត្រដែរបាទនេះមានវែងមានខ្លីតាមអតិជនគាត់កំងមានន័យថាអតិជនកំងតាមដំបូលតែម្ដងបាទចង់បាន355កាត់355បាទចង់បាន1ម៉ែត្រ7កាត់1ម៉ែត្រ7បាទនេះមានខ្លីមានអីទៀតពុកម៉ែបងប្អូនវែងខ្លីគឺតាមតម្រូវការដំបូលជាក់ស្ដែងរបស់ពុកម៉ែបងប្អូនទាំងគ្នា3ម៉ែត្រក៏បាន2.15ក៏បាន1ម៉ែត្រ7ក៏បានបាទគឺតាមតម្រូវការតែម្ដងហើយសំខាន់នឹងហើយគឺជាកម្រាស់ស្នោ7ហ៊ុនកន្លះបាទអតិជនអាចកំងយកទៅប្រក់ដំបូលបានបាទចង់បាន5ហ៊ុនក៏បាន7ហ៊ុនកន្លះក៏បានកម្រាស់មួយទឹកក៏បានដែរពុកម៉ែបងប្អូនទាំងគ្នាតម្លៃពិសេសខ្លាំងមែនទែនបាទចេញពីរោងចក្រផ្ទាល់ហើយយើងកំពុងតែចោះជូនពុកម៉ែបងប្អូនយ៉ាងពិសេស បាទរហូតដល់ទៅ1ដុល្លារភ្លាមភ្លាមតែម្ដងបាទតាក់ទៅមក page ប្រពែមាសថ្ងៃនេះពុកម៉ែបងប្អូនណាបញ្ញាប់ឡើងបាទ promotion មានកំណត់បាទ។